ក្រ ਾਇ ការគម្រាមគំហើញវិប្រហាលើប្រណ្ឌតិបត្តិការរៃវត្ថុធនធានគីដោយក្រុមហេសប៊ុលាបាននាំឲ្យប្រជាជនលីបង់អារ៉ាប់រ៉ៃណែដែលកំពុងរស់នៅស្ថិតក្បែរជាប់នឹងធនធានសម្រាប់ជិតជំនះខ្លួនចិញពីការគម្រាមគំហើញវិប្រហាមួយនេះ អ្នកស្រុករ៉បរ៉ៃអ្នកនៅក្នុងរដ្ឋធានីបេរុយទនៃប្រទេសលីបង់បាននំគ្នាចាក់ចែងពីផ្ទះសម្បែងនៅថ្ងៃអាទិត្យចុងសប្តាហ៍ខាងមុខទៅបន្ទាប់ពីអ៊ីស្រាអែលប្រកាសថាខ្លួនកំពុងរៀបចំអប៊ីប្រហាលើទីតាំងដែលក្រុមហេសប៊ុលាអាចប្រប្រាស់សម្រាប់ធ្វើប្រតិបត្តិការរារាំងវត្ថុហើយប្រាប់ឲ្យប្រជាជនចាក់ចែងពីតំបន់ទាំងនោះជាបន្តនេះបើយោងតាមការចែងផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរ៉យទើនៅថ្ងៃច័ន្ទទី21ខែតុលាឆ្នាំ2024 plim plim ក្រៃអ៊ីស្រាអែលប្រមាណបែបនេះកាផ្ទុះនិងឆាប់ឆេះបានកើតឡើងនៅជីក្រុងបេរុតភីខ័នត្បូង ប៉ុន្តែមិនតាន់មានព័ត៌មានអំពីមូលហេតុនៃការផ្ទុះឬព័ត៌មានលម្អិតនៃអ្នករងគ្រោះនៅឡើយទេសសៃនយោបាយថាអ្នកភ័យស្លន់ស្លោបាននាំគ្នារត់គេចបੰដាលឲ្យកาะស្ទះចរាចរនៅផ្នែកខ្លះនៃទីក្រុងបេរូទខណៈពួកគេព្យាយាមធ្វើដំណើរទៅកាន់សង្កាត់ផ្សេងៗដែលខ្លួនគិតថាមានសវត្ថិភាពធនិកាអាកបតអល់ហាសានដែលសហរដ្ឋអាមេរិកថាក្រុមហេសប៊ុលាគ្រប់គ្រងដោយអ៊ីរ៉ង់ប្រព្រឹត្តសម្រាប់គ្រប់ក្រុងរដ្ឋរបស់ខ្លួនមានសាខាច្រើនជាង30កន្លែងនៅ ទៀងលីបង់ក្នុងនោះ15សកាឋិតនៅដំបានដែលមានប្រជាជនច្រើននៃផ្នែកគណ្ដាលនឹងជាក្រុងបេរុតក៏បញ្ជាក់ថាយោធាអ៊ីស្រាអែលបានជួនដំណឹងដល់ប្រជាជនលីបង់អំពីការចាប់បានវិប្រហាឬហេដ្ឋារចនាសម្ព័ន្ធដែលធ្វើប្រតិបត្តិការក្រោមការគ្រប់គ្រងរបស់ទនីគីអល់ខ្វាត់អល់ហាសាន់ហើយអំពីវានិយោឲ្យពួកគេចះចេញពីទីតាំងទាំងអស់នោះដែលឡៃក្រុមហេសប៊ុលាក៏ដូចជារដ្ឋាភិបាលលីបង់មិនបានចេញសេចក្តីថ្លែងការណ៍ណាមួយនោះទេ កម្ពុជាវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា